ទស្សនកិច្ចនាយកទីគោរពប្រធានាធិបតីនៃសហរដ្ឋអាមេរិកលោកជូបៃដិនបាននិយាយថារូបលោកផ្ទាល់បានជំរុញឲ្យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូសម្ដេចឲ្យបានបတ်ឈប់បាញ់បណ្ដោះអាសន្នមួយដែលនឹងអនុញ្ញាតឲ្យមានការដកលែងចំណត់ខ្មាំងនៅសេះសល់ដែលកំពុងស្ថិតនៅក្នុងដៃរបស់ក្រុមហាម៉ាស់ ប្រធានាធិបតីអាមេរិកលោក Joe Biden នៅថ្ងៃសប្តាហ៍នេះបាននិយាយថាលោកមានកិច្ចសន្ទនាមួយដ៏សំខាន់ជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu កាលពីប៉ុន្មានថ្ងៃថ្មីៗនេះដោយលោកផ្ទាល់បានជំរុញឲ្យមានប័ណ្ណជប់បាញ់បណ្ដោះអាសន្នមួយនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> រដ្ឋបាលលោក Biden បាននឹងកំពុងបញ្ចុះបញ្ចូលឲ្យអ៊ីស្រាអែលសម្រាប់ឲ្យបានប័ណ្ណជប់បាញ់បណ្ដោះអាសន្នមួយដែលនឹងអនុញ្ញាតឲ្យមានការដោះលែងចាប់ឃុំឃាំង Caesarl ដែលកំពុងស្ថិតក្នុងគណ្ដាប់ដៃក្រុម ខမ္មនៅក្នុងចំពោះមុខអ្នកសាព័ត៌មាននៅឯសេតតិវិមានលោកបៃដិនបានគូបញ្ជាក់យ៉ាងដូចនេះថាខ្ញុំមានកិច្ចសន្ទនាដ៏សំខាន់មួយជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលកាលពីប៉ុន្មានថ្ងៃមុននេះនឹងចំណាយពេលជាង1ម៉ោងខ្ញុំបានដឹកឡើងពីភាពចំបាច់ហើយខ្ញុំជាជាជាក់យ៉ាងមុតមមថាត្រូវតែមានបတ်ជួបបាញ់បੰដាអសានមួយដើម្បីរំដោះអ្នកទោះនិងចំណាប់ខ្មាំងគូបញ្ជាក់ថាលោកបៃដិនកាលពីថ្ងៃប្រហ ੱਸ បដាននេះក៏បានប្រាប់លោកណេតានយ៉ាហ៊ូដែរថាអ៊ីស្រាអែលមិនគួរធ្វើប្រតិបត្តិការយោធាក្នុងទីក្រុងអារ៉ាហ ទេប្រសិនបើมันមានផែនការជាក់លាក់ដើម្បី깟ពីអាយុជីវិតជនស៊ីវិលកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា